ដែលអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube MRTT នៅខណៈពេលនេះផងដែរនេះខ្ញុំសូមលើកយកនៅព័ត៌មានមួយដែលកំពុងតែក្តៅគគុកដែលតាក់ទងទៅនឹងអ្នក Idol ម្នាក់ចាស់ដែលមានលុយខ្លាំងម្ល៉េះចាស់ក្រោយពេលដែលគាត់ល្បីរំនៅបាត់ពោះចាស់ចឹងនៅពេលនេះទៅតែដឹងរឿងពិតថាតើលុយដែលគាត់បាននោះគឺមកពីណាចាស់ចាស់តាមតានព័ត៌មានយើងទាំងអស់គ្នាចាស់ប្រហែលជាប្រិមិត្តនៅចាំស្រីស្អាតម្នាក់ដែលបានសំនួរពោ DJ ឲ្យចាក់បទ remix មួយបទនៅក្នុងក្លឹបដែលភាគច្រើនគេហៅបទនោះថាបទពោះជាពិសេសនៅពេលដែលនាងរំ DJ ក៏បានថតវីដេអូរបស់នាងទុកនិងបង្ហោះពេញបណ្ដាញសង្គម Facebook ដែលធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលនោះផងដែរមិនបានប៉ុន្មានភាពល្បីល្បាញចាស់របស់បៃតយសុផត្រាក៏កាន់តែស្ទុះរត់ឡើងចាស់រត់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃរហូតគេលើកនាងខ្លាយជានិត idol ទៀតផងហើយភ្លាមភ្លាមនោះនាងក៏ចាប់បានឱកាសការងារមួយចំនួននៅក្នុងសិល្បៈទាំងខ្លួនស្ថិតក្នុងវ័យទៅតែ21ឆ្នាំក្នុងនោះដែរនាងក៏បានប្រាស់ជីវិតហៃសូទិញរបស់របរទំនើបទំនើបនិងទិញមាសឲ្យអ្នកម្ដាយផងដែរប៉ុន្តែនៅពេលនោះក៏គេមិនបានចាប់អារម្មណ៍ដែរថាតើលុយទាំងអស់នោះនាងបានមកពីណាដោយគិតថាប្រហែលជានាងដើរថតឬក៏បង្ហោះផលិតផលលក់តាម Facebook អ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺការពីយប់មិញសារព័ត៌មានធំៗជាច្រើននៅក្នុងប្រទេសថៃបានបង្ហោះមុខមាត់របស់នាងជាមួយនឹងប្រុសស្នេហ៍របស់នាងនៅក្នុងប៉ោះប៉ូលីសដែលពួកគេត្រូវបានចាប់ឃាត់ខ្លួនដោយសារតែពួកគេគឺធ្វើការលក់គ្រឿងញៀនដែលមានតម្លៃដល់ទៅ10លានបាតឯណោះជាមួយគ្នានោះដែរគេក៏បានចាប់ឃាត់ខ្លួនបរោះ2នាក់មុនពេលឈានទៅដល់ការជាមួយគ្នានោះដែរគេក៏បានចាប់ឃាត់ខ្លួនបរោះ2នាក់មុនពេលឈានទៅដល់ការចាប់ខ្លួននាងនិងប្រុសស្នេហ៍ដែលពួកគេទាំងអស់នោះសុទ្ធតែជាបាក់ពួកគ្នាទាំងអស់យ៉ាងណាមិញរហូតមកទល់ពេលនេះប៉ូលីសមិនទាន់ចេញសេចក្តីរាយការណ៍ថាតើនាងជាប់ទោសឬយ៉ាងណានោះទេមានតែការតាមដានបន្តទៀតហើយដំណឹងមួយនេះក៏ត្រូវបានមហាជនមានការភ្ញាក់ផ្អើលព្រោះមិនសមស្រីស្អាតរូបនេះឈានដល់ដំណាក់កាលនេះសោះចាចឹងបានន័យថាលុយកាក់ទ្រព្យសម្បត្តិដែលនាងបានភាគច្រើនចាសម្រាប់ការបង្ហាញនៅជីវិតបែបហៃសូរបស់នាងនេះគឺពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនចាចឹងមិនទាន់ដឹងថាតើលទ្ធផលចុងក្រោយនៃចាការប្រព្រឹត្តរបស់នាងនឹងទទួលបាននៅទោសទណ្ឌយ៉ាងណានោះទេចាចឹងបើសិនជាមាននៅព័ត៌មានថ្មីនេះខ្ញុំនឹងផ្ដល់ជូនទៅដល់ប្រិមិត្តយើងបន្តទៀតចាចឹងនៅពេលនេះផងដែរក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់យើងចាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត។